បាទសរសេរពុកម៉ែបងប្អូននេះគឺជាសកម្មភាពដែលនៅខាងក្នុងបន្ទប់ផ្លាស់សម្លៀកបំពាក់របស់ក្រុម Cambodia Football Superstar ដែលសិតសឹងតែជាបាទតារាសិល្បករហើយសិល្បករមានទាំងតារាសម្ដែងមានទាំងតារាចម្រៀងបាទមានតារាកំ្លែងអីអញ្ចឹងទៅបាទហើយនេះគឺជាសកម្មភាពបាទទ្រោះមុននឹងការប្រកួតសប្បុរសធម៌ជាមួយនឹងក្រុមខេត្តស្វាយរៀងបងប្អូនណាអញ្ចឹងបងប្អូននេះកុំភ្លេចបាទចូលរួមបាទគ្រប់គ្រងបាទតាមរយៈការចូលរួមផ្ទាល់នៅកលដ្ឋានខេត្តស្វាយរៀងក៏ដូចជាទស្សនាតាមកັບផ្សាយផ្ទាល់ស្ថានីយ៍ទូរទស្សន៍ BTV បងប្អូនការចាក់ផ្សាយចាប់ពីម៉ោង6តទៅបាទដល់ម៉ោង8យប់បងប្អូនណាបាទអញ្ចឹងការចែករំលែករបស់បងប្អូនគឺជាចំណែកមួយក្នុងការជួយលើកស្ទួយក៏ដូចជាជួយបាទយកថាការងារសង្គមបាទបងប្អូនណាការងារសង្គមអញ្ចឹងបងបងដែលជាសិល្បករបងប្អូនបងប្អូនជាសិល្បករក៏គាត់មកចំណាយពេលវេលាដ៏មានតម្លៃរបស់គាត់មកចូលរួមកម្មវិធីសប្បុរសជាមួយនឹងថ្នាក់ដឹកនាំរបស់ខេត្តស្វាយរៀងដើម្បីរៃអង្គថាវិការបន្តិចបន្តួចជួយទៅដល់យើងហៅថាបាទបងប្អូនដែលគាត់មានជីវភាពខ្វះខាតបងប្អូនណាហើយដល់នេះសិតតែរួមចំណែកបាទក្នុងការជួយដែលក៏មានអ្នកថតរូបអ្នកថតវីដេអូអញ្ចឹងទៅបាទហើយលោកគ្រូក៏ប៉ុន្តែបរហាត់បរហាញចែកទេតិចនិចឲ្យខ្សែវិទ្យុសុទ្ធចូលអានេះបងប្រុសបាទកំពុងតុបតែងខ្លួនបាទនៅតែកលាករមួយមិនទាន់ផ្លាស់សម្លៀកបំពាក់អាវខ្មៅមកព្រឹកហើយអាវខ្មៅអត់ទេថ្ងៃនេះគេហៅថាគេប្រកួតធំហ្នឹងធំប្រកួតធំបាទឥឡូវអត់មានអាវឬប្រយោជន៍អាវមកអត់មានអាវខ្ញុំមកជំនួយការគ្រូឯងមកជំនួយការទេអូនអត់តតទេណាតតឯងនេះអត់តទេតែមក support team បាទមក support team ចាបាទគេដាក់ថាហាសរៀមអីគេមេប្រព័ន្ធសពស្ាយបាទប្រធានផ្នែកសពស្ាយវិញវិញសៅវិញមិនភិតមិនធ្ងន់ពោះធ្ងន់អីបងធ្ងន់តិចតិចធ្ងន់តិចតិចតាំងពីព្រលឹមមកដាក់រហូតហ្នឹងតិចទៀតតែតម្លែឲ្យតិចទៀតតិចទៀតបាទហូបរហូតទៅមានព្រលឹមមកតែបងនេះជាងព្រោះបាទណាបងដូចបងគូម៉ាងសំលេងបាទដូចនៅបងលេងដូចបាទលេងដូចបាទនេះក្រុមការងារយើងងាប់ញប់ឯងយកជើងបងណាបាទហើយកន្លោះគឺបងខេមមានបងបងយើងមកកណោទៀតតែញប់ដៃយកជើងដើម្បីផ្លាស់សម្លៀកបំពាក់តិចទៀតយើងចេញទៅកម្ដៅសេចដុំបាទម៉ោង6យើងចាប់ផ្ដើមប្រកួតតែម្ដងបងប្អូនបាទកុំភ្លេចបងប្អូនណាតិចទៀតយើងជួបគ្នាតាមកញ្ចក់ទូរទស្សន៍ BTV ធ្វើការផ្សាយផ្ទាល់បាទអរគុណទៅដល់បាទម្ចាស់អូបឋមប្រជាសហការដៃគូលានាដែលបានជួយឲ្យការប្រកួតសប្បុរសធម៌នេះកើតឡើងបាទហើយលោកគ្រូអឿនថ្ងៃនេះធ្លាក់ខ្លួនគ្រូផងគ្រូ8ផងគ្រូផង8ផងណាបាទសួរគាត់សើបើនិយាយពីប្រាក់ខែរាប់ពាន់ប្រាក់ខែចាយអស់ហើយខ្ញុំនិយាយត្រង់នេះបាយមកធ្វើ vlog នេះបើអត់មានឈ្មោះថាកីឡាករម៉ែ11អ្នកដំបូងលេងរត់អញ្ចឹងសិនអោះដូចមកពីកាចុះពីកាយាយប៉ារកែមកជួយកូនទៅឲ្យនេះណាឡើយខ្លាចបាទខ្ញុំឯងហូបឯងអស់មើលជើងមិនដៃបងអូមិនឲ្យល្អទេបាទជើងល្អទេនេះរុំកែជើងឯងកែជើងបាទឥឡូវចូលមកសិតតែលបួសទាំងអងបាទហើយលបួសទាំងអស់បាញ់រូបនេះសេងនេះលបួសបងហូបអូនបាក់លេងវិញអូលេងបងខេមអ่ะឮថាប៉ារ៉ាហ្គេមលៀមបងថាអត់រុំធ្លៀមអ្នករុំសិនអ្នកប៉ារ៉ាហ្គេមបងគេថារុំអត់មិញរុំសោះអានេះប៉ារ៉ាហ្គេមដល់ប៉ារ៉ាហ្គេមអាចចូលប៉ារ៉ាហ្គាយអីយ៉ាចាស់ចោលអឺបាទបងបងកំពុងតតែខ្លួនមកណាបាទបងពីសែនបាទអត់បងយើងច្រើនណាបងបងយើងកុំភ្លេចបងបងយើងមក6ល្ងាចបងបង
ta miền cả sai to là lơ chọn tụt tụt BTV và chạy một ôn đài ăn bàn màu chua rum tụt snap to nơi cái là thằng khai sai đến như thế à tụt snap ta mà dạng cả sai to là một BTV bàn thì tiết dương tranh tơi cầm đại xích lùm ok một phần bạn đang mai đấy bà bye bye cầm nang lo